ចាសួស្តីពុកម៉ែបងប្អូនអ៊ំពូមីងកុំឃើញខ្ញុំធ្វើមុខអញ្ចឹងថាតលេងភ្លេងអីណាបងប្អូន ចាមែនទេចាគេយកលុយមកផ្ញើបានប្រហែលថ្ងៃបងប្អូនមើលថ្ងៃថ្ងៃទី25ថ្ងៃនេះថ្ងៃថ្ងៃម៉ានថ្ងៃ2ចាថ្ងៃ2ថ្ងៃ3បាទចាឥឡូវទៅសងគេវិញហើយបងប្អូនចាធ្វើមុខហ្នឹងដើម្បីទៅសងគេគេយកលុយមកផ្ញើឥឡូវសងហើយមួយខែហ្នឹងមើលខែ11ហ្នឹងបងប្អូន5រោងជពាក់គេសងគេឥឡូវនេះមកដល់រោងហើយណាបងប្អូន ចាកាលហ្នឹងគេហូបម៉ោង10កន្លះបងប្អូនថ្ងៃត្រង់ចាមកដល់អត់ទាន់មានភ្ញៀវឯណាពេញរោងទេបងប្អូនទៅបាន3តុកចា គឺថាស្រោតដោយសារអាកាសធាតុបងប្អូនណាយភ័យអភ័យអមិនថាយប់មិនថាថ្ងៃទេមេឃអត់សូវស្រឡះអីដែរទេថ្ងៃហ្នឹងណាបងប្អូនអញ្ចឹងក៏ស្រោតមកឲ្យបានមុនគេណាបងប្អូនតន់ចិត្ត